ចាសសួស្តីលោកអ្នកនាងមនអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាសថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃច័ន្ទ៣កើតខែអាសាឌឆ្នាំរកានៅប្រាសាទពុទ្ធសករាជ2505រហូតដល់ថ្ងៃទី23មួយខែមិថុនាគ្រិស្តសករាជ2017ចាសលោកអ្នកនាងនៅមនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ នាទីសៀវភៅអង្គការជាណោណាអានដោយលោកសានសវិតតាមដោយនាទីខ្មែរអើយក្រកឡើងរៀបរៀងដោយលោកជាតិហងសារួចហើយមាននាទីតន្ត្រីប្រចាំថ្ងៃនាទីនិទានស្រីហេតតាបតេរបស់ព្រះគ្រូប៉ាងខាត់រៀបរៀងដោយលោកសានសវិតតមកមាននាទីរឿងដើរខ្មែរគួរដឹងរៀបរៀងដោយលោកនួនសុខវាងរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះ រៀបរៀងដោយលោកសានសវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីអង្គការជាណោណានិពន្ធដោយអ្នកស្រីគីមធីអ៊ុយហើយយាយទៀងនឹងអានជូនដោយលោកសានសវិតចាស់សូមអញ្ជើញស្ដាប់ដោយមេត្រីភាពបាទជម្រាបសួរអស់លោកអ្នកនាងមែនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានជួបគ្នាទៀតក្នុងនាទីសៀវភៅរបស់លោកយាយទៀងបាទអង្គការជាណោណា មានមិត្តអ្នកស្ដាប់ខ្លះសុំស្ដីបន្ទោសខ្ញុំថាមិនដឹកក៏មិនយករឿងនេះមកអានជូនលោកអ្នកនាងស្ដាប់ពីយូរណាស់មកហើយដើម្បីឲ្យបងប្អូនខ្មែរបានដឹងរឿងកំហុសមិនខ្ញុំទៅទៀតបាទខ្ញុំឃើញសិភៅរបស់យាយទៀងយូរហើយមិនដែលយកមកអានព្រោះខ្ញុំជម្រាបត្រង់ៗខ្ញុំស្អប់ខ្មែរក្រហមនឹងដូចលោកអ្នកនាងដែលរស់នៅជាមួយពួកខ្មែរក្រហមនឹងដែរ มันบานสิกระไดถ้าខ្ញុំស្អប់ខ្មែរនោះទេខ្ញុំស្អប់អ្វីដែលពួកវាធ្វើក្នុងនាមនៃខ្មែរក្រហមបាទហើយឡូវមកដឹងថាយួននៅពីក្រោយនឹងទៅទៀតមែនទេក៏ដឹងយួរហើយព្រោះជឿតែអញ្ចឹងតែខ្ញុំមិនចូលចិត្តរឿងដែលកន្លងមកហើយមកអំពីមិនអាចបដូរវាបានបាទគ្រាន់តែថាអ្នកដែលមិនរៀនប្រវត្តិសាស្ត្រគេថាអញ្ចឹងណាច្បាស់ជានឹងជួបប្រទេស នឹងរឿងដដែលព្រឹត្តិការណ៍ដដែលក្នុងប្រវត្តិសាស្ត្រទៀតជាពុំខានដូច្នេះគេឲ្យយើងរៀនពីអតីតកាលដើម្បីការពារកុំឲ្យរបស់អាក្រក់នឹងវាកើតឡើងមកទៀតបាទដូច្នេះខ្ញុំសូមបន្តអានហើយសូមទទួលខុសទទួលអីទាំងអស់បើសិនជាចង់បន្ទោសខ្ញុំក៏បន្ទោសទៅចុះតែពីមុនមកអាចនឹងមានមិត្តអ្នកស្ដាប់តិចបាទខ្ញុំរងចាំឲ្យ មានបងប្អូនមានអ្នកស្ដាប់វិទ្យុយើងច្រើនបន្តិចមកដើម្បីនឹងអានទៅវាសំក្នុងសេចក្តីព្យាយាមបាទយ៉ាងណាក៏ដោយសូមកុំភ្លេចបន្តស្ដាប់ហើយក៏ត្រិះរិះពិចារណាថ្ងៃនេះខ្ញុំអានមកដល់ជំពូកទី21នៃសៀវភៅដែលមានច្រើនជំពូកនេះតែក៏ជិតចប់ហើយបាទស្ដីពីការរស់នៅក្នុងរបបយួនកុម្មុយនិស្ត ពីថ្ងៃទី25មេសាមកប៉ុនប្រមួនរយចិតសិបប្រមួនដល់ថ្ងៃទី16មិថុនាមកប៉ុនប្រមួនរយ80ថ្ងៃបន្តបន្តយាយទៀងដើរមើលចំការផ្លែឈើឋិតនៅភូមិក្រោយវត្តរំដួលមួយត្រួសកាត់ដើរពីវត្តរំដួលរហូតដល់វត្តពោធិវង្សគេឃើញដើមឈើស៊ីផ្លែគ្រប់ធុនស្វិតក្រញ៉ង់ក្រញ៉ង់ត្រូវភ្លើងឆេះខ្លោចពាសពេញ ចំណាយផ្ទះវិឡាគ្រឿងឈើចំនួន300ខ្នងត្រូវរុះរើដឹកនាំចេញអស់រលីងសល់តែកំទេចឥដ្ឋនិងចន្ទាដែលធ្វើពីថ្មពេលនោះយាយទៀងបានជួបតែស្រីមេម៉ាយដូចខ្លួនគាត់ដែលត្រូវប្រត់ប្រាស់ប្តីកូនគឺប្រត់ស្លាប់សំណាក់នៅក្នុងកូនខ្ទមតូចៗប្រក់ស្លឹកដូងគ្មានជញ្ជាំងគ្មានគ្រែអង្គុយឬដេកផ្ទាល់ដីពេលជួបគ្នាដោយចៃដន្យនេះ ក៏លោតឱបគ្នាកាំងមាត់ហានិយាយសឹងមិនរួចគ្រប់គ្រប់គ្នាក្រវីក្បាលមានតែទឹកភ្នែកទេជាសំណួរនិងជាចម្លើយយាយទៀងសួរសុខទុក្ខផ្សេងៗក៏ដឹងថាគ្រួសារនីមួយៗមានសមាជិក 10 នាក់ត្រូវស្លាប់យ៉ាងតិចបួននាក់មានគ្រួសារខ្លះសល់នៅរស់តែម្នាក់មានគ្រួសារខ្លះត្រូវស្លាប់ផុតពូជពេលនោះយាយទៀងក៏អួតនឹងគេដែរមើលចុះ គ្រួសាររបស់ខ្ញុំ 8 នាក់សល់នៅរស់តែ 5 នាក់
ក្រសាលខ្មួយរបស់ខ្ញុំ13នាក់សល់នៅរស់7នាក់ក្រសាលខ្មួយរបស់ខ្ញុំ9នាក់សល់នៅរស់តែម្នាក់គាត់ក្រសាលរបស់ប្អូនថ្លៃខ្ញុំ4នាក់ត្រូវស្លាប់ផុតពូជខ្ញុំសរសេរជាឧទាហរណ៍នេះចង់បង្ហាញថាខ្មែរយើងត្រូវស្លាប់ជាងពាក់កណ្ដាលម្យ៉ាងទៀតអ្នកសេះសល់នៅរស់ក៏ភៀសខ្លួនទៅកាន់ប្រទេសទី3ដូចជាក្រសាលយាយទៀងជាដើម គ្មានសល់នរណាម្នាក់នៅស្រុកខ្មែរទេលាក់នឹងលាក់ថ្ងៃបន្ទាប់មកយាយទៀងដើរមើលទីក្រុងបាត់ដំបងមួយត្រួសគាត់ចេញដំណើរពីផ្សារវត្តលៀបដើរវៀងមន្ទីរពេទ្យធំទៅកាន់ផ្លូវលេខ1ស្របតាមបណ្ដោយដងស្ទឹងសង្កែទៅកាន់ផ្សារលើដែលមានចម្ងាយជាង 4 គីឡូម៉ែត្ររួចគាត់ត្រឡប់វិលវិញដើរតាមផ្លូវលេខ3 អោពុទ្ធរទីក្រុងមួយទាំងមូលសល់តែសម្បកទីក្រុងបាត់ដំបងជាទីក្រុងទី2នៃប្រទេសកម្ពុជាមានបណ្ដោយប្រវែង6គីឡូម៉ែត្រចុងខាងជើងមានផ្សារមួយគឺផ្សារវត្តលៀបចុងខាងត្បូងមានផ្សារមួយទៀតគឺផ្សារលើផ្សារទាំងពីរនេះត្រូវរុះរើអស់រលីងនៅកណ្ដាលទីក្រុងមានផ្ទះផ្សារសាធារណៈមួយយ៉ាងធំ បណ្ដោយប្រវែង100ម៉ែត្រទៅទឹងប្រហែល40ម៉ែត្រមានថ្នល់ប៉ិតជុំវិញស្របបណ្ដោយថ្នល់នេះមានហាងលក់ទំនិញគ្រប់មុខមានទាំងរោងកុននិងឱសថស្ថានជាដើមខាងត្បូងផ្សារធំស្របតាមបណ្ដោយផ្លូវលេខ1លេខ2លេខ2កន្លះនិងលេខ3មានហាងលក់ទំនិញគ្រប់មុខ6ជួរបណ្ដោយប្រហែល500ម៉ែត្រ មានទាំងរោងកុនរោងលខោននិងអសតស្ថានជាដើមផងខាងជើងផ្សារមានហាងលក់ទំនិញគ្រប់មុខ4ជួរមានទាំងរោងកុនរោងលខោននិងអសតស្ថានផងដែរថ្ងៃទី 17 ខែមេសា 1975ហាងទាំងនេះមានទំនិញគ្រប់មុខពេញឥឡូវថ្ងៃទី 28 មេសា 1979 ម៉ោងប្រហែល 11 ទីក្រុងបាត់ដំបងសល់តែសម្បកសំបីតែទ្វារបង្អួចក៏ត្រូវដោះដឹកនាំចេញអស់រលីងអាចមើលឃើញក្នុងហាងទៅនោះទៅទេស្អាតដូច្នេះបង្ហាញឲ្យឃើញជាក់ស្ដែងថាប្រទេសខ្មែរត្រូវវិនិច្ឆ័យហោចក្នុងរយៈពេលអង្គការទទួលជ័យជំនះគឺអង្គការបំផ្លាញខ្ទេចបំផ្លាញខ្ទីទាំងអស់យាយទៀងដើរមើលបណ្ដើរ រួចធ្វើសំណួរសួរដោយឆ្ងល់ថាតើអង្គការអត់រូបអត់រាងនេះធ្វើម្ដេចអាចដឹកទំនិញគ្រប់មុខនិងប្រាប់សម្បត្តិផ្សេងៗដល់ច្រើនមហិមាព្រមទាំងទ្វារបង្អួចតុកទូជាងម៉ាក្រេជាដើមទៅកាន់ទីណាយាយទៀងដើរទៅដល់ផ្សារធំក៏បាត់ឆ្វេងដើរតាមផ្លូវឡាអេស្រាប់តែឃើញយាយចាស់ចាស់បួនអ្នកអង្គុយផ្ទាល់ដីអោបក្បាលជង្គង់របៀបអស់សង្ឃឹមយាយទៀងដើរចូលទៅជួបជម្រាបសួរសុខទុក្ខ យាយម្នាក់រ៉ៃរាប់ថាក្រុមគាត់ទាំងបួនអ្នកនេះត្រូវប្រិតប្រាស់គ្រួសារអស់រលីងក៏បបួលគ្នាមកសំណាក់នៅទីនេះជាង1ខែហើយព្រោះធ្វើដំណើរទៅមុខទៀតលែងរួចយាយទៀងសួរថាតើម្ចាស់ហាងទាំងឡាយនោះមានមកកាន់ទីលំនៅឬទេយាយដដែលឆ្លើយឡើងថាមានខ្លះៗដែរភ្នាក់ច្រើនស្រីៗប៉ុន្តែមកដល់ឃើញធ្វើមុខស្ងួតគ្រវីក្បាលរួចដើរចេញបាត់ទៅ មានអ្នកខ្លះដើរមកដល់ព្រៀមក៏ចូលក្នុងហាងដើម្បីជីកកោះរោគមាសពេចដែលខ្លួនបានកប់លាក់ទុកចំណែកបូដោយវាតាមក្លឹមមើលជានិច្ចពេលអ្នកនោះចេញពីហាងមកវិញវាប្លន់យកអស់រលីងរួចបាញ់សម្រាប់ចោលនៅទីនោះទៅមានពេលខ្លះវាចាប់ចងរួចអាក៏ម្ដងបន្តិចម្ដងបន្តិចកំញ៉ៃរោគមាសពេចឧទាហរណ៍ដូចក្រុមរបស់កាត់បួនអ្នកនេះត្រូវបូដោយចូលមកចាប់ចងទាំងថ្ងៃវាវាធ្វើបាបយ៉ាងទារុណ យាយម្នាក់ខាងនេះមានមាសពេជ្រមួយកញ្ចប់ឲ្យវាទៅពួកខ្ញុំបានរួចខ្លួនប៉ុន្តែជាអាកុសលវាអាកយាយម្នាក់ឯណោះមានរបួសយ៉ាងធ្ងន់និយាយមិនកើតដើមមិនរួចម្យ៉ាងទៀតក្នុងទីក្រុងគ្មានអ្វីទាំងអស់គ្មានអង្គគ្មានអុសគ្មានទឹកយាយនេះលើកដៃចង្អុលព្រមទាំងប្រាប់យាយទៀងថាពេលដណ្ដាំស្លត្រូវតែពុះទ្វារបង្អួចបាក់បែកទាំងនោះយកមកដុតត្រូវការទឹក ក៏យួរកូនឡើងតូចមួយនោះទៅដងទឹកស្ទឹងដូច្នេះក្រុមរបស់គាត់ទាំង4នាក់អង្គុយរងចាំពេលស្លាប់តែប៉ុណ្ណោះយាយទៀងស្រក់ទឹកភ្នែកក្រោកក្រោកអាណិតដល់យាយទាំងនោះខ្លាំងណាស់គាត់នឹកធ្ងរក្នុងចិត្តថាអោខ្មែរហើយមានគួរធ្លាក់ដុនដាបដល់ថ្នាក់នេះសោះ
ក្រហើយតលទៀតគ្មាននរណាអាចជួយនរណាបានឡើយយាយទៀងក៏សំពះសំលាយាយទាំងបួនអ្នកនោះរួចក៏ដើរទៅមើលរោងល្ខោនបាក់សេងស្ថិតនៅខាងជើងផ្សារធំដែលយាយកងបញ្ជាឲ្យបង្ហាត់ល្ខោនគេឲ្យឈ្មោះថាល្ខោនជាតិក្រុមនេះសំណាក់នៅសែនរ៉ាហេមរ៉ាហាមដែលផ្ដាល់ថ្មគ្មានកន្ទេលគ្មានមុង ពេលដណ្ដាំស្លត្រូវតែពុះទ្វារបង្អួចតុកទូបាក់បែកត្រូវការទឹកក៏យួរឡើងទៅដងទឹកស្ទឹងអញ្ចឹងដែរគ្មាននរណាទៅសំណាក់នៅចិនទី2ឬទី3ឡើយព្រោះជាកន្លែងដែលគេទុកសម្រាប់ជួញនោមទៅវិញយាយទៀងដើរទៅកាន់សាលដែលគេកំពុងបង្ហាត់ល្ខោនកាត់ភ្នាក់រំភើបភ្លឹកព្រោះនៅមុខសាលបង្ហាត់ល្ខោនកាត់ឃើញអំបិលដែលហូរហៀរចេញពីច្រើនរយបាវពុកកញ្ចាស់ដែលបញ្ជាឲ្យដឹងថា គេបានលាក់ទុកជាយូរឆ្នាំមកហើយយាយទៀងសួរស្រីយួនហាណយដល់ក្មេងម្នាក់ដែលជាអ្នកទទួលខុសត្រូវក្រុមលខោនថាតើបានអំបិលពីណាច្រើនម្ល៉េះស្រីយួននោះសើចកាច់កប្រមទាំងឆ្លើយវែងញែកថាប្រទេសខ្មែរមិនខ្វះអំបិលទេគឺខ្មែរក្រហមប្រមូលយកមកលាក់មិនឲ្យប្រជាជនខ្មែរហូបទីតើសត្វថ្ងៃនេះអំបិលមានច្រើនរយបាវដែលវាលាក់ទុកនៅក្នុងរោងកុនអេដែននិងក្នុងជង្រុក ស្ថានីយ៍រថភ្លើងជាដើមថ្ងៃទី30មេសាម៉ាប៉ិន9រយ74ម៉ោងប្រហែល9ព្រឹកយាយទៀងធ្វើដំណើរទៅរោងកុនអេដែនម្ដងទៀតអំបិលដែលអង្គការចិត្តខូខៅលាក់ទុកក្នុងរយៈពេល42ខែបង្អត់មិនឲ្យខ្មែរស៊ីក៏បានត្រូវយួនហាណយកាប់ទ្វារបង្ហូរចេញពីបាវកំពុករឹបរយទាំងនោះដោយទឹកបាក់ទំនប់ឲ្យខ្មែរកើបដោយសេរី នេះជាឧទាហរណ៍មួយទៀតសំទៅតាមពាក្យរបស់តាងឿងវ៉ាន់ទីងដែលបានបញ្យលនិស្សិតចំនួនទី1កាលពីយប់ថ្ងៃទី28ខែកុម្ភៈឆ្នាំ1996សាយសិបប្រាំបីដែលគេហៅថាធ្វើឲ្យអស់សង្ឃឹមរួចជួយឲ្យមានសង្ឃឹមឡើងវិញថ្ងៃទី2ខែឧសភាម៉ាប៉ិន9រយចិត្តសិបប្រាំបួនម៉ោងប្រហែល9ព្រឹកយាយទៀងចូលកាន់សាលាខេត្តបាត់ដំបងស៊ើបស្ទង់រកការធ្វើពេលនោះលោកសឿនដាញ់ត្រូវយួនចាប់ខ្លួននៅឆ្នាំ1996 ជាអ្នកបកប្រែភាសាយួនខ្មែរក្រឡេកឃើញគាត់ក៏ធ្វើកាយវិការប្រាប់យាយទៀងថាលោកសុំជួបសិនយាយទៀងក៏ដើរចេញពីជួរទៅឈរក្បែរជញ្ជាំងចាំលោកមួយសន្ទុះលោកសឿនដាញ់ក៏ដើរមកជួបឱបយាយទៀងបង្ហូរទឹកភ្នែករលីងរលោងរួចខ្សឹបប្រាប់កថាសូមបងកំដាក់ពាក្យធ្វើការឲ្យសោះណាយាយកងកំពុងតែសើបរោគមុខអតីតអ្នករដ្ឋការរួចហើយក៏គៀកកយាយទៀងបណ្ដើរទៅកាន់គំនរអំបិលលោកកៅអំបិលពីលីត្រឆ្នាំហុចឲ្យយាយទៀងហើយខ្ស
ខ្ញុំនឹងភោវាថាបងស្រីខ្ញុំមករោគសុំអំបិលនេះទៅផ្ទះវិញខ្ញុំនឹងភោវាថាបងស្រីខ្ញុំមករោគសុំអំបិលនិយាយបានត្រឹមនឹងលោកសានដាញ់ក៏សុំលាយាយទៀងចេញទៅពេលនោះយាយទៀងភ្ញាក់រំភើបភ្លឹកម្ដងទៀតប្រខើញប្រជារាស្រ្មខ្មែរជាច្រើនស្លៀកពាក់ដាច់រយ៉ៃឈរបន្តកន្ទុយគ្នាមុខញញឹមចាំទទួលអំណោយអំបិលពីយួនកាលបែបនេះប្រសាណាស់មើលចោះប្រជារាស្រ្មខ្មែរកំពុងតែអស់សង្ឃឹមរងចាំពេលស្លាប់ ស្រាប់តែឃើញយួនហាណូយមកជួយមែនប្រជារាស្រ្មខ្មែរកំពុងតែអត់អំបិលស៊ីស្រាប់តែយួនហាណូយយកអំបិលមកចែកឲ្យមូលហេតុនេះប្រជារាស្រ្មខ្មែរដែលខ្វះការពិចារណាមិនបានសិក្សានយោបាយឲ្យបានច្បាស់លាស់បែរជាទេះគូតអរគុណយួនហាណូយដែលជាមេឃាតករនិងជាចៅឆ្លៀនពៀនប្លន់ទ្រព្យសម្បត្តិនិងទឹកដីខ្មែរទៅវិញ យាយទៀងឈោមើលកាយវិការរបស់យួនលួយអំបិលរបស់ខ្មែរហើយកំពុងតែយកមកចែកឲ្យខ្មែរដូរយកគុណយ៉ាងឈឺចាប់កឹតក្រវីក្បាលរួចក៏វិលត្រឡប់ទៅកាន់កូនខ្ទមនៅក្រៅវត្តរំដួលវិញកឹតតាំងចិត្តនឹងនរឹងពឹងអត់ធ្មត់នាំកូនទាំងពីរនាក់កាប់កោះដីដាំដំណាំតាមធម្មតាទោះជាឃើញអ្នកស្រុកផ្អើលឈូឆរបបួលគ្នាដើរចាកចេញចោលស្រុកដូចគេហាយកឋិនគឺរេឆ្នាំងទៅរកអង្គរក៏ដោយ នៅថ្ងៃទី3ខែឧសភាឆ្នាំ76ម៉ោងប្រហែល9មានបូដោយក្មេងៗ3នាក់ជាយួនវេកាន់អាវុធគ្រប់ដៃដើរពិនិត្យមើលភូមិវត្តរំដួលវាក៏រែកឃើញយាយទៀងនឹងកូនកូនរបស់កាត់កំពុងដាំពោតវាសង្ស័យជាម្ចាស់ភូមិនេះគឺជាម្ចាស់ផ្ទះទើបមកដល់
បុដោយទាំងបីអ្នកនេះក៏មិនដាល់គ្នាទៅពិនិត្យមើលចិនដើរស្ទាបអង្អែលចិនចាំងជាថ្មដោះរលោងស្រិលដែលសល់ចង្គ្រឹងកណ្ដាលវាលមានខ្សែភ្លើងជាប់ខ្វាត់ខ្វែងនៅឡើយវាសម្លក់សម្លឹងយាយទៀងព្រមទាំងនិយាយគ្នាវាថាយាយនេះមានស្ដុកស្ដំណាស់បើណៃសៅសាំងឡំផ្ទះនេះបែបល្អស្អាតណាស់ញ៉ាណៃតូតដេបឡំ យាយទៀងស្ដាប់ឮដូច្នោះគាត់ក៏ដើរទៅជួបបុដោយទាំងនោះគាត់លៃលោករេតាមខ្យល់មួយរយៈសិនរួចហើយក៏និយាយថាគ្រប់កូនកូនសុខសប្បាយទេឬចៅក៏មិនបាច់សោយណាទាំងបីអ្នកមានអារម្មណ៍ដូចជាភ្ញាក់វាបើកភ្នែកធំធំសម្លឹងមុខគ្នាមួយសន្ទុះរួចវាសុំអញ្ជើញយាយទៀងទៅអង្គុយលើចិនដាវាក៏សួរសុខទុក្ខព្រមទាំងសួរប្រវត្តិរបស់យាយទៀងជាពិសេសវាចង់ដឹងថាហេតុម៉េចយាយទៀងចេះនិយាយភាសាយួន ពេលនោះយាយទៀងលៃលោកផោថាឪពុកជាយួនម្ដាយជាខ្មែរប្រុសពីពេលមុនក៏ប្រាប់បុដោយថាគាត់ជាជាតិយួនបុដោយទាំងឡាយនោះតែងតែបង្ហាញអារម្មណ៍ចម្លែកចម្លែកណាស់ចំណែកប្តីរបស់គាត់ឈ្មោះយីវិញទ្រីជាជាតិយួនទើបអង្ការសម្រាប់ចោលបុដោយឮឈ្មោះនេះវាជឿ 100% ទៅវានិយាយត្រង់ៗគ្មានលាក់លៀមថាគួរស្ដាយណាស់គួរស្ដាយណាស់ហើយមិនដឹកម៉ែមិនប្រមូលគ្រួសារនិវត្តទៅកាន់ប្រទេសវៀតណាមកាលពីឆ្នាំ75បុដោយប្រមូលអនុកជនយួនបានចំនួន 200,000 នាក់ដឹកនាំកិច្ចយកទៅទុកស្រុកយួនមេបុដោយនេះឈ្មោះងឿងវ៉ាន់ទីងពាក្យសាក់3ជាអ្នកទទួលខុសត្រូវនៅភូមិវត្តរំដួលនេះវាបញ្ជាក់ថាពេលណាខ្លះៗដែលបុដោយចូលមកប្រមូលអនុកជនយួនចំនួនប្រមាណដឹកនាំយកទៅសំណាក់នៅប្រទេសវៀតណាមជាពិស
ក្បួនកណូតសំដៅទូកធំធំតម្រៀបជួរតាមដងស្ទឹងសង្កែត្រង់ភូមិខ្វិតឃុំព្រៃខ្ទប់មានវ៉ាន់ទីងសម្លឹងមុខយាយទៀងព្រមទាំងបញ្ជាទៀតថាកាលនោះបើម៉ែនាំគ្រួសារនិវត្តកម្មប្រទេសវៀតណាមម៉ែគ្មានបារម្ភភ័យខ្លាចអ្វីទេតាមទូកតាមក្បួនមានចាត់ចែងគណៈកម្មការរៀបចំបាយទឹកជូនលោកដល់ប្រទេសវៀតណាមអង្គការលើមានចាត់ចែងទីលំនៅឲ្យសំណាក់ជាលំដាប់លំដោយ ចំណែកកូនកូនរបស់ម៉ែអង្គការលើបញ្ជូនឲ្យចូលរៀនដោយសេរីតាមផ្នែកលុះរៀនចេះចប់អង្គការលើបញ្ជូនឲ្យមកកាន់ប្រទេសកម្ពុជាវិញប៉ុន្តែត្រូវប្រែឈ្មោះជាខ្មែរទាំងអស់លុះស្ដាប់ងឿងវ៉ាន់ទីងពរនីសពគ្រប់ចម្លែកយ៉ាងនេះគាត់ក៏សួរបញ្ជាក់ថាកូនទីងរឿងនេះពិតឬអាទីងសើចយ៉ាងរីរាយហើយឆ្លើយថាពិតណាស់ម៉ែយាយទៀងក៏ឆ្លើយឡើងថាស្ដាយណាស់ស្ដាយណាស់ ខ្ញុំខអររលីងប៉ុន្តែក្នុងបេះដូងគាត់ឈឺចាប់អេតអុបមាគាត់ក្នុងចិត្តថាក្នុងរយៈពេលបួនឆ្នាំគាត់គាត់ឃើញផ្ទាល់ភ្នែកគាត់បានទទួលទៅរុណកម្មផ្ទាល់ខ្លួនអង្គការចាត់ការសម្រាប់ចោលព្រៀមៗអ្នកចេះដឹងបញ្ញវន្តព្រះសង្ឃជាជាតិខ្មែររាជខ្មែរណាដែលមិនតន់ដល់វេនស្លាប់អង្គការធ្វើទៅរុណកម្មមិនខ្មិចក៏ដោយឲ្យទៅដល់ស្លាប់រាជខ្មែរសេះសល់នៅរស់អង្គការច្បូតយកអស់ពីខ្លួន ម្នាក់ម្នាក់សល់តែបាតដៃទទេលាក់នឹងលាក់តែនៅពេលនេះហេតុម៉េចអង្គការបែរជាបញ្ជូនបោដោយមកកាន់ប្រទេសកម្ពុជាប្រមូលអនិកជនយួនដឹកនាំយកទៅលាក់ទុកឯស្រុកយួនអញ្ចឹងអនិកជនយួនទាំងឡាយនោះមានឡានមានទូកមានកណូតជិះយ៉ាងស្រួលព្រមទាំងមានម្ហូបទឹកស៊ីផឹកយ៉ាងគ្រប់គ្រាន់អញ្ចឹងរឿងនេះចម្លែកណាស់ នេះជាពលលឺលេចចេញយ៉ាងច្បាស់ថាអង្គការគឺយួនហាណូយយ៉ាងពិតប្រាកដចាប់តាំងពីថ្ងៃនោះមកងឿងវ៉ាន់ទីងតែងតែចូលមកកាន់កូនខ្ទោមរបស់យាយទៀងសុំសួរសេចក្តីសុខទុក្ខផ្សេងៗថ្ងៃមួយទីងសុំតែងតាំងយាយទៀងជាគិញឆ្លូបយូកាពេលនោះយាយទៀងធ្វើជាល្ងង់សួរវាថាតើគិញឆ្លូបនេះគេធ្វើអ្វីទៅងឿងវ៉ាន់ទីងពេញចិត្តឆ្លើយនឹងសំណួរនេះណា វាញញឹមព្រមទាំងបញ្យល់ថាម៉ែត្រូវពិនិត្យសង្កេតយោការួចផ្ដល់ព័ត៌មានឲ្យពួកខ្ញុំអង្គការលើរបស់យាកកងចង់ដឹងថាតើប្រជាជនខ្មែរដែលសំណាក់នៅវត្តរំដួលភូមិវត្តលៀបតើពីដើមជាស្អីជាស្អីជាពិសេសពួកខ្ញុំចង់ដឹងថាដល់ណាធ្វើការចំណាន់ស្ដេចសៀនុចំណាន់លន់នល់ជាខ្មែរក្រហមទិញសន្យាផ្ដល់ពោតអង្គរឲ្យយាយទៀង នៅពេលនោះកាត់មានការបារម្ភជាខ្លាំងដែលខ្លួនកាត់នឹងឯងក៏ជាមនុស្សម្នាក់ដែលអង្គការកំពុងតែរោគមុខដែរដើម្បីផ្គាប់ចិត្តយាយទៀងសាក់បីយាកកងទិញយកកាសែតយួនមួយឈ្មោះញ៉ាងយើងប្រែមកថាប្រជាជន
សរសេរជាភាសាយួនមកឲ្យកើតអានជារៀងរាល់ពេលដោយសារកាសែតនេះនិយាយទៀងបានដឹងថារដ្ឋាភិបាលប្រជាមានិតកម្ពុជាដែលយួនហាណូយឆ្នៃប្រឌិតបង្កើតឡើងរួចចាត់តែងតាំងហេងសំរិនជាខ្មែរយមីងពីឆ្នាំ1948ជាមេបញ្ជាការនៃកងពលលេខ6ឲ្យធ្វើជាអគ្គលេខាធិការមជ្ឈិមបកបាំងពីមុខវា ប្រារព្ធធ្វើមីទីងដល់មហោឡារឹកអបអសាទរខួបអនុស្សាវរីយ៍ថ្ងៃទី17មេសា1975រដ្ឋាភិបាលអាយ៉ងយួនហាណូយតម្កល់តម្កើងថ្ងៃទី17មេសា73នេះថាជាថ្ងៃដ៏មហាជោគជ័យជាថ្ងៃមហាលោតផ្លោះវាថាជ័យជំនះនៅថ្ងៃ17មេសា73គឺជាបំណងប្រាថ្នាដ៏ទទូច ប្រកបដោយសេចក្តីសង្ឃឹមដែលយើងខិតខំពុះពៀដោយប្រដូប្រដាច់ផ្សារភ្ជាប់យ៉ាងស្និទ្ធស្អិតល្មួតជាមួយវៀតណាមបញ្ជាតរបស់រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺបុណ្យខួបអនុស្សាវរីយ៍ថ្ងៃទី3ខែកុម្ភៈឆ្នាំ1946ដែលជាថ្ងៃកំណើតរបស់បក្សកុម្មុយនីស្តឥណ្ឌូចិនដែលបង្កើតឡើងដោយហូជីមីង បណ្ឌិតរដ្ឋាភិបាលប្រជាមានិតកម្ពុជាប្រារព្ធធ្វើជារៀងរាល់ឆ្នាំមហាវិថីនៅក្នុងរដ្ឋធានីភ្នំពេញបែរជាកែប្រែយកឈ្មោះមេខ្មែរយមីងមកដាក់ទៅវិញមានមហាវិថីនរោត្តមកែឈ្មោះជាមហាវិថីទូសមុទ្រមហាវិថីព្រះមុនីវង្សកែឈ្មោះមកជាមហាវិថីអាចារ្យមានដែលបានប្រើគ្រប់មធ្យោបាយក្នុងរូបភាពបោកបន្លំក្នុងល្បិចស្ពិនភ្នែក ក្នុងយុទ្ធវិធីបំភ័យសម្លុតស្មារតីប្រជាប្រដ្ឋខ្មែរឲ្យមានការភ័យខ្លាចមិនហ៊ានចេញទៅបោះឆ្នោតដោយមានឌីរិឆានហ៊ុនសែនជាអ្នកបំពងសម្លេងគំរាមប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសជារឿយៗថាបើប្រជាប្រដ្ឋខ្មែរមិនបោះឆ្នោតឲ្យគណៈបកប្រជាជនបានឈ្នះទេគេនឹងធ្វើសង្គ្រាមហើយលើសពីនេះគេឲ្យនាយទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិចេញមកគំរាមប្រជាប្រដ្ឋ ថានឹងបែកថ្មីទៀតមិនហ៊ានតវ៉ាការគម្រាមកំហែងនេះបងប្អូនពិតជាបានដឹងបានឮពីបុគ្គលទាំងពីរនេះនិយាយរួចហើយខ្ញុំមិនបាច់បង្ហាញពីសម្លេងដ៏អប្រិយទាំងពីរអ្នកនេះទេក្រៅពីការគម្រាមកំហែងមេចោលលួចអំណាចនេះបានប្រើសកម្មភាពក្នុងគណៈបកប្រជាជនមានទាហានស្លៀកពាក់ជាកងទ័ពខ្លះ នឹងខ្លះទៀតស្លៀកពាក់ស៊ីវិលហើយដើរទៅគម្រាមប្រជាបរតឲ្យស្បត់ថាត្រូវតែបោះឆ្នោតឲ្យគណៈបកប្រជាជនហើយខ្លះទៀតប្រើប្រាក់ទិញទឹកចិត្តប្រជាបរតឡាក់ដែលសំខាន់ទៀតដេរិឆានេះបានប្រើគ្រប់មធ្យោបាយធ្វើឲ្យមានការពិបាកដល់បងប្អូនខ្មែរធ្វើចំណាក់ស្រុកមិនអាចជួលមកបោះឆ្នោតបានស្រួលនេះជាករណីមួយហើយករណីមួយទៀតគឺ គេមិនជួយសម្រួលដល់កម្មកតែធ្វើការនៅតាមរោងចក្រឲ្យមានពេលគ្រប់គ្រាន់ចេញទៅបោះឆ្នោតនិយាយរួមមកការដែលនីរិឆានហ៊ុនសែនបានគម្រាមនៅមុនការបោះឆ្នោតនេះជាវិធីបំផិតបំភ័យប្រជាប្រដ្ឋខ្មែរដែលលោកមានការយល់ដឹងមានកម្រិតដូច្នេះការប្រើវិធីដ៏ស្មោកគ្រោកនេះគោចបមិច ក៏មកធ្វើមិនដឹងធ្វើមិនលឺអីចឹងចំណុចត្រង់នេះគោចបត្រូវទទួលខុសត្រូវទាំងស្រុងគឺត្រូវចេញបញ្ជាហាមឃាត់ឬធ្វើការស្ដីបន្ទោសឬដាក់ពិន័យលើនីតិវិធីនៃការបោះឆ្នោតជាដើមបើគោចបមិនព្រមធ្វើទេបានសេចក្តីថាគោចបជាស្ថាប័នមិនអាចគិតទៅទៅសោះគឺនៅក្រៅបកកណ្ដាលអំណាចឥឡូវនេះយើងពិនិត្យមើល នៅក្រៅពេលបោះឆ្នោតឌេរិឆានហ៊ុនសែនគេធ្វើរំភើយព្រោះគេដឹងមុនថាគណៈបករបស់គេឈ្នះស៊ីដាច់ទៅហើយតែគួរឲ្យអានិច្ចាខាងគណៈបកសង្គ្រោះជាតិការពិតបានឈ្នះសោះតែមិនហ៊ានតវ៉ាមិនហ៊ានហាមាត់ទៀមទារឺក៏ប្តឹងទៅគជបអំពីករណីទាំងឡាយដែលគណៈបកប្រជាជន រំលោភលើការបោះឆ្នោតនៅមុនពេលបោះឆ្នោតរាប់មិនអស់នោះតទៅសោះដូច្នេះខ្ញុំយល់ឃើញថាមិនមែនតែប្រជាពលរដ្ឋ
ប៉ុន្តែដែលខ្លបខ្លាចនៅការគំរាមកំហែងរបស់ឌីរិឆានហ៊ុនសែននោះសូម្បីតែគណៈបកសង្គ្រោះជាតិនិងគណៈបកដទៃទៀតក៏មិនហ៊ានហាមាត់តវ៉ាដែរនេះជារឿងមួយគួរឲ្យអាម៉ាស់បំផុតដូចខ្ញុំបាននិយាយពីសប្តាហ៍មុនរួចមកហើយថា បើគុំឲ្យតែឌេរីឆានហ៊ុនសែនប្រើវិធីស្មោកគ្រោកទាំងឡាយមានការគម្រាមកំហែងការទិញទឹកចិត្តការជួលអង្គការក្រៅប្រទេសចំនួន4ឲ្យមកជួយលើកសរសើរពីការបោះឆ្នោតនៅថ្ងៃ4មិថុនាថាជាការបោះឆ្នោតមានលក្ខណៈល្អសក្រិតនេះគ្រាន់តែជាល្បិចបោកប្រព័ន្ធឌេរីឆានហ៊ុនសែនបោកពិភពលោកតែប៉ុណ្ណោះតែជាក់ស្ដែងវិញនេះ យកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams បានចេញសេចក្តីថ្លែងការណ៍មួយរិះគន់យ៉ាងខ្លាំងអំពីដំណើរការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជាថាធ្វើឡើងមិនសេរីនិងមិនយុត្តិធម៌ត្រឹមត្រូវទេខ្ញុំយល់ឃើញថាលោក Brad Adams មានទស្សនៈដូចខ្ញុំនឹងបងប្អូនខ្មែរយើងជាទូទៅដែរគឺឌេរីឆានហ៊ុនសែនខ្លួនគេទេដែលជាអ្នកចងពៀរចំពោះកម្ពុជានិងចងពៀរជាមួយនឹងប្រជាពលរដ្ឋខ្មែរគ្នាឯងនេះបានសេចក្តីថាឌេរីឆានហ៊ុនសែននឹងត្រកូលហ៊ុនដែលបានរំលោភលើច្បាប់រដ្ឋធម្មនុញ្ញផង នឹងបានលួចបំលំអំណាចពីប្រជាពលរដ្ឋខ្មែរនៅគ្រប់អាណត្តិដល់គេបានអំណាចពេញដៃហើយបុគ្គលឌេរីឆាននេះក៏តាំងតែហាមាត់គំរាមអ្នកដទៃជាគូប្រកួតថាបិទទ្វារវាឆ្កែជាដើមហើយដោយបងប្អូនបានដឹងរួចមកហើយថាបុគ្គលនេះជាបុគ្គលចង្រៃបានលក់ខ្លួនជាកញ្ចេះយួន នឹងបានកាត់ទឹកដីទៅឲ្យសៀមនឹងយួនអស់ច្រើនគីឡូម៉ែត្រក្រឡាដូច្នេះបុគ្គលនេះជាអ្នកបំផ្លាញមេដាកម្ពុជាឲ្យវិនាសតែប៉ុណ្ណោះបើយ៉ាងនេះប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសត្រូវតែងើបក្រោកឡើងបោះឆ្នោតទម្លាក់ជនអប្រិយនេះហើយយើងរើសវីរជនស្នេហាជាតិមួយរូបកើតឡើងតាមរយៈការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនឹងយុត្តិធម៌ គឺកុំឲ្យមានការគម្រាមកំហែងលួចបន្លំត្រូវគោរពឆន្ទៈរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសឬជាម្ចាស់អំណាចបានសេចក្តីថាមិនមែនជានាយករដ្ឋមន្ត្រីជាធំនោះទេគោលការណ៍នោះគឺស្ថិតនៅលើលទ្ធិប្រជាធិបតេយ្យឯរបៀបបោះឆ្នោតត្រូវមានការកែប្រែដោយតទៅមួយត្រូវកែប្រព័ន្ធបោះឆ្នោតចាស់ គឺយកតាមលំនាំរបស់នារីកាពិសេសគឺលោកប្រសាទសូរិយាសុបាឌីត្រូវទុកស្ថាប័នកូជបជាស្ថាប័នឯករាជ្យមិននៅក្រោមបកកាន់អំណាចណាឡើយគឺរើសពីសង្គមស៊ីវិលមិនប្រកាន់បពួករបៀបនេះនៅប្រទេសសេរីមានសហរដ្ឋអាមេរិកគេធ្វើបែបនេះឯង 2 ការប្រើម៉ាស៊ីនកុំព្យូទ័រចោះឈ្មោះជាការល្អហើយតែសំខាន់ជាងនេះគឺត្រូវមានហឹបបោះឆ្នោតនៅតាមទីកន្លែងបោះឆ្នោតមិនមែនជាហឹបធម្មតាទេគឺជាហឹបអេឡិចត្រូនិកដែលគេបានរៀបចំដើរដោយស្វ័យប្រវត្តិមានរៀបចំតម្រូវជាប្រូក្រាមអាចបើកបឺតសញ្ញាឆ្នោត ដែលអ្នកបោះឆ្នោតយកសញ្ញាឆ្នោតទៅដាក់នៅជិតមាត់បង្អួចខាងលើហឹបហើយហឹបនោះក៏បើកសញ្ញាឆ្នោតនោះទៅក្នុងហឹបម៉ាស៊ីននោះជាស្វ័យប្រវត្តិហើយម៉ាស៊ីននោះឯងអាចចោះឈ្មោះអាចរាប់ចំនួនគ្មានការផន់ច្រឡំអ្វីទាំងអស់ដូច្នេះហើយនៅប្រទេសជឿនលឿនគេអាចឲ្យលទ្ធផលនៃការបោះឆ្នោតនេះបាននៅរាល់ការបោះឆ្នោតចប់ភ្លាមៗ ចំណុចនេះកម្ពុជាត្រូវតែតតងនឹងប្រទេសធំៗគេអាចជួយដោះស្រាយរួចមិនខានហើយឌេរីឆានហ៊ុនសែនក៏មិនអាចលួចបន្លំដោយស្រួលបានដែររឿងនេះមានតែគណៈបពប្រឆាំងខំប្រឹងប្រែងតតងនឹងមហាអំណាចទើបរោគច្រកចេញរួច 3
ដើម្បីយកឈ្នះលើគណៈបពាជនឬគណៈបពយួនបង្កើតនេះសូមអស់លោកដែលនៅក្នុងគណៈបពតូចៗគួរតែរួមរួមគ្នាជាមួយគណៈបពសង្គ្រោះជាតិសិនទៅដើម្បីជៀសវាងការបំផ្លាញចលនាឆ្នោត